សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបនៅព្រឹកថ្ងៃសៅរ៍នេះបានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដោយបង្ហាញថាបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 4,880,000 សម្លេងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះតួលេខនេះគឺមានចំនួនច្រើនជាងលទ្ធផលក្រៅផ្លូវការដែលប្រកាសឡើងដោយបកកណ្ដាលអំណាចដែលថាមានសម្លេងឆ្នោតជាង 4,870,000 សម្លេងវ៉ាន់សុគន្ធារីកាលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរបស់គរជបបានបង្ហាញថាប្រជាប្រដ្ឋខ្មែរចំនួន 7.5 លាននាក់ឬ 83.02% បានចេញទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ថ្ងៃទី29កក្កដាក្នុងនោះគណបក្សប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានសម្ដែងឆ្នោត 4,839,113 សម្ដែងហើយតាមពីក្រោយតែដាច់ឆ្ងាយមែនទែនដោយគណបក្សហ៊ុនស៊ុនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណារិនដែលទទួលបានសម្ដែងឆ្នោតជាង37,000សម្ដែងគណៈបក្សសម្ព័ន្ធអបិប្រជាធិបតេយ្យរបស់លោកខំវាសនាវិញទទួលបានសម្ដែងឆ្នោតជាង300,000សម្ដែងបន្តកន្ទុយពីក្រោយដោយគណៈបក្សឆន្ទៈខ្មែររបស់កូនប្រុសលោកគុំគំដែលទទួលបានសម្ដែងឆ្នោតជាង210,000សម្ដែងរីឯគណៈបក្សខ្មែររូបរមចិត្តរបស់លោកញឹកប៊ុនឆៃទទួលបានសម្ដែងជិត100,000សម្ដែងខណៈគណៈបក្សប្រជាធិបតេយ្យមូលដ្ឋានរបស់លោកចង់សង្កូម៉ាទទួលបានសម្ដែងឆ្នោតជាង70,000សម្ដែងចំណែកឯគណៈបកចំនួន15ផ្សេងទៀតភាគច្រើនទទួលបានសម្ដែងក្នុងខ្ទង់មើលក៏ប៉ុន្តែក៏មានគណៈបកចំនួន3ទៀតគឺគណៈបករស្មីខេមរាគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យនិងគណៈបកមាតុភូមិយើងទទួលបានសម្ដែងឆ្នោតក្រោមខ្ទង់មើលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាដែលទទួលបានសម្លេងឆ្នោតលើសលប់នៅអាណត្តិនេះបានចេញមកអគុណប្រជាពលរដ្ឋខ្មែរដែលបានបោះឆ្នោតនិងផ្ដល់ទំនុកចិត្តមកលើរូបលោកនិងគណៈបកកណ្ដាលអំណាចក្រៅតែពីអគុណលោកហ៊ុនសែនក៏បានប្រកាសបញ្ញាតាម Facebook របស់លោកនៅព្រឹកថ្ងៃសៅរ៍នេះថាលោកនឹងមិនឲ្យប្រជាពលរដ្ឋខ្មែរខកបំណងឡើយហើយថាច្បាស់ណាស់គឺកម្ពុជាត្រូវការសុខសន្តិភាពយូរអង្វែងដើម្បីមានពេលវេលាគ្រប់គ្រាន់ក្នុងការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនសូមក៏សម្គាល់ថាបើទោះបីជាការបោះឆ្នោតជាតិនៅអាណត្តិទី6នេះមានប្រជាពលរដ្ឋទៅបោះឆ្នោតជិត7លានអ្នកក៏ពិតមែនក៏ប៉ុន្តែចំនួនស្លឹកឆ្នោតបានការមានជាង6,360,000ស្លឹកហើយស្លឹកឆ្នោតមិនបានការវិញមានចំនួនរហូតដល់ទៅជិត600,000ស្លឹកឯណោះនេះបើតាមលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរបស់កោជបយ៉ាងណាក៏ដោយតាមរយៈលទ្ធផលបណ្ដោះអាសន្ននេះគឺអាចបង្ហាញច្បាស់ហើយថាអាសនៈទាំង125នៅក្នុងរដ្ឋសភានឹងធ្លាក់ទៅលើគណបកប្រជាជនកម្ពុជាទាំងអស់រដ្ឋសភានឹងបើកសម័យប្រជុំលើកដំបូងនៅថ្ងៃទី5ខែកញ្ញាខណៈរដ្ឋាភិបាលថ្មីនឹងត្រូវប្រកាសឡើងនៅថ្ងៃទី6កញ្ញាបន្ទាប់ពីកោជបនឹងប្រកាសលទ្ធផលបោះឆ្នោតផ្លូវការនៅថ្ងៃទី15ខែសីហាសប្តាហ៍ក្រោយនេះតើតើនឹងការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅថ្ងៃនេះដែរលោកសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យសមាជិកគ្រប់លំដាប់ថ្នាក់ពង្រឹងសន្តិសុខនិងសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងនៅថ្ងៃនេះថាស្ថានភាពសន្តិសុខនៅថ្ងៃប្រកាសលទ្ធផលបណ្ដោះអាសន្ននេះមានភាពស្ងប់ស្ងាត់ជាធម្មតាមិនមានអ្វីប្រែប្រួលគួរឲ្យកត់សម្គាល់ឡើយគណៈបកផ្នែកជប់ក្រកាលពីថ្ងៃម្សិលមិញបានធ្វើសន្និសីទសារព័ត៌មានប្រកាសថាខ្លួនមិនទទួលស្គាល់លទ្ធផលបោះឆ្នោតអាណត្តិទី6និងស្នើឲ្យមានការបោះឆ្នោតឡើងវិញប្រធានគណៈបកផ្នែកជប់ក្រលោករវ៉ាញ់ដារ៉នបានប្រកាសតាមរយៈបណ្ដាញអ៊ីនធឺណិតពីសហរដ្ឋអាមេរិកមកថាគណៈបកលោកមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាកន្លងទៅទីមិនទទួលស្គាល់ដោយសារមិនមានភាពប្រក្រតីនិងដំណាភាពគូជំរាបជូនថាគណៈបកផ្នែកជប់ក្រជាគណៈបកទី3ហើយដែលប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងសូមឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបករស្មីខេមរាតាមគម្រោងក្រុមប្រឹក្សាធម្មនុញ្ញនិងបើកសវនាការជំនុំជម្រះលើសំណុំរឿងពលរដ្ឋ3នាក់រស់នៅក្នុងខេត្តបាត់ដំបងតាក់ទងយុទ្ធនាការមរៀនដៃស្អាតនៅថ្ងៃទី15សីហាការជំនុំជម្រះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាជំនុំជម្រះរបស់គោជបកាលពីថ្ងៃពុធទី8សីហាសម្រេចលើកលែងការចាប់ប្រកាន់លើសកម្មជនបកប្រឆាំង2នាក់ក្នុងចំណោម5នាក់ដែលតម្រូវឲ្យបង់ថ្លៃផាកពិន័យក្នុងម្នាក់10លានរៀលតាក់ទងយុទ្ធនាការមរៀនដៃស្អាតយើងស្ដាប់អេងគឹមហុង
លោកសំសុគង្គមេធាវីតំណាងឲ្យពលរដ្ឋចំនួន3នាក់បានអះអាងនៅថ្ងៃសៅរ៍នេះថាលោកមានក្តីសង្ឃឹមចំនួន2នៅពេលដែលសំណុំរឿងរៀបបាយស្អាតនេះឡើងទៅដល់ដៃក្រុមប្រឹក្សាធម្មនុញ្ញនោះគឺពលរដ្ឋម្នាក់នឹងទទួលបានការលើកលែងការផាកពិន័យ10រៀលនិងពីរនាក់ទៀតក្នុងម្នាក់5រៀលប្រសិនបើការជំនុំជម្រះផ្អែកតាមទស្សនៈភាពច្បាប់តែបើការជំនុំជម្រះផ្អែកទៅលើទស្សនៈភាពនយោបាយវិញសំណុំរឿងនេះនឹងមានសង្ឃឹមស្ដួចស្
នឹងជាអ្នកនាំពាក្យក្រុមប្រឹក្សាធម្មនុញ្ញបានគូបញ្ជាក់ថាក្រុមប្រឹក្សាធម្មនុញ្ញបានចាត់មន្ត្រីជំនាញចូលធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវលើករណីនេះបន្ទាប់ពីទទួលបានពាក្យបណ្ដឹងនៅថ្ងៃទី10ខែសីហាហើយនៅពេលនេះស្ថាប័នកម្ពុជានិងកំពុងតែពិនិត្យក្នុងក្របខ័ណ្ឌបច្ចេកទេសដើម្បីដាក់ជូនក្រុមប្រឹក្សាធម្មនុញ្ញដែលជាអង្គជំនុំជម្រះដើម្បីពិនិត្យសម្រេចបន្តទៀត អ្វីជាការកត់សម្គាល់នៅក្នុងចំណោមបរិបទទាំង5នាក់ដែលត្រូវបានចោទប្រកាន់ថាមានជាប់ទាក់ទងទៅនឹងយុទ្ធនាការរំលាយស្អាតមុនការបោះឆ្នោតនេះគឺលោកជាជាវជាប្រធានគណៈកម្មការប្រតិបត្តិរបស់អតីតគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តបាត់ដំបងនៅតែទទួលរងការផាកពិន័យចំនួន10លានរៀលដុល្លារខណៈបុគ្គលពីរនាក់ទៀតត្រូវបង់ថ្លៃផាកពិន័យក្នុងម្នាក់5លានរៀលបើតាមលោកសំសុគងនៅក្នុងសំណុំរឿងរៀនដៃស្អាតនេះករណីខេត្តបាត់ដំបងធ្ងន
ียงนึงกับกดได้แคดอย่างนี้มันชอบตรมเกลขอบบอทแคดปันตายอาจารย์นักกดได้สำหรับแคดกับกดกรมประสาจุ่มนุ่มจุ่มแรกโกจบบอในทั้งไงสกมาสันมันมันสำหรับเลือกแรงกาผ่าปีในเรือมนุษย์พรำเนี่ยได้เปะป้อนหนึ่งยุติธรรมเรียมไรสะอาดได้มาตามโกจบบอการสำหรับนี้ทั่วล้างกลายปีโกจบบอระเคียงแทนเนี่ยแต่งพรำมันมันบังฮอบซับไซปียุติธรรมเรียมไรสะอาดได้คลุ้นอันเลยกูรมนักแท้จงเวงสำนองเรื่องยุติธรรมเรียมไรสะอาดนิทบาลอันยาโทษเตียงจบหนึ่งสักการมาเพียบในกลายสก๊อตดักนอมได้ลูกสามหนึ่งสี่รถตบาแขกระเจ็บบันจุดดำนังปีกาปะจราจอบันดาสันสำหรับรถยนต์ทมทนตกตุ่มนั้นเลยปีดับเต้าได้ทั่วดำนาฉลองกัดตามกำหนดเพื่อจีริจิตสบายสกชลงแขกระเจ็บนองกำลงเปิลตะจุ่มน้นจับปีแทนต่อเติร์นในบัดตามสกัดจุดดำนังรถตบาแขกระเจ็บจอดไงติดดับมุ้ยไข่เสหานีรถตบาแขกระเจ็บบันเป็นเจ้าท่าดาซากำปูตะตุ่นเลี้ยงไม่กงบันจนล้างกปูชีบันตอบันตอบชีดาวกำหนดประกาศอสันนั่งเพื่อจีริจิตสบายฉลองกระเจ็บสถานภาพตะการจนลังเปรียบตรงเพลย์ไอ้บรรดาสุดเพลย์สุดจริงจามกับบาสปินนั่งลู่ตัวแต่งเพลย์โดยใช้รถยนต์ทมแต่งออเตอร์ปะทัวร์จราจรฉลองกัดเชียบรรดาสันยังส่งเงี่ยมอกจุดเรียบจูนปีปอดเมียนอันตรายเชียบเป็นมาดองกรมฮ้อนกุเรคันตบงอย่างห้าวใบบานนอมโจรักชุ่มทมอหนึ่งรายได้ปีกุเรคันชื้นเก้าปีชั้นกันลองตือตรงเวอร์แบบนี้ทำนองที่รุมโลบตัวในการระบอองการสหประชาชาติดาดับประช่างนั่งระบอบกรงชงยางนี่มาตามการสร้างไซต์ระบอบอัญญาโทปนก้อยกฤษณ์ธบงสุ่มสลับเอียงสุกมิงชุ่มทมอหนึ่งรายใดเชียงใบเมินปรำปอนตาวน์ขนมตมหมตะประเชียงปรำลินเอโรตระบานน้อมโจรมกกฤษณ์ธบงตามระยะรูสีในระเวียงปีคายเมษาดอกคายตุลาชนำปีปอนดับปัมปีนี่มาตามการลมอัดระบอบเนตตัวคอเตอร์ในปนเกยกลายออมปีบำเพ็ญเลือดฉบับกฤษณ์ธบงนิวิทดักตุ่มเล้งคละตุ่มน้องจิบานรวมโลกต้อนรักกรรมแต่มีใจในขนมสกัดได้สำหรับจิตระบอกกรมประสาทถนนสกองการสับประจิตนักประชังนึ่งกฤษณ์ขังเชิงเอาบอกบองตั้งมาวิธีนิวเคลียร์นึกบาลิสติกเตียนตามธรรมดาอาญาทุกกฤษณ์ธบงแต่งแต่ขวดจับรอดกรุ๊ปนิวิทสงสัยทารุมโลกต้อนรักกรรมอันตรายเกิดปนตายขนมการในนอมโจชุ่มทมนี้นิวิทกฤษณ์ขังเชิงบันทึกดำเนินจิตเตอร์รูซีสันดังใบอายถือเอกสารคลายคลายเอาเตอร์จีนิเวียรูซีมุนนงมันจูนมกกรีคันตบงจำในไอปลัตพอกชุ่มทมอได้จีไรสดจบตนกรรมนอมเจงก็เติร์กไก่บรรลอมเตอร์เจือกชุ่มทมอทอมดักมีจบบำรามเตวิงนี่บัดตามระบายการบ่ออันยาถูกเกยและบานจำในเป็นองเกตอริยเปิดดับคายหนึ่งบานเราเคยอัตสัญญาณจุนละเมออุกรับจำนวนปรำปีอันยาโทโกยกุเรคันตะบงกรุงหนึ่งประดังเตตุลากาประชังหนึ่งบกุลใบรูปพร้อมแทงกรมหนจำนวนใบโกยกุเรคันตะบงกบันเราเคยมีการในรถปุ้นจุนโดไรได้ลุกได้จนสงสัยแต่เอาชุ่มกุเรคันตะบงตามระยะสะเครียมวยในฮ่องกงดำเนินนี้ทะเลมกตายประมาณมวยสัปดาห์กระโดบายการบอกองการสัปปะจิจิตจัดกุเรคันจึงทำบรรโตน้อมจิ้งชุ่มทม
រ៉ែដែកនិងផលិតផលជាច្រើនផ្សេងទៀតព្រមទាំងបានលួចទិញប្រេងដកខុសច្បាប់ក្នុងសមុទ្របងវៀងលើតនកម្មរបស់អង្គការសហប្រជាជាតិដែលអនុម័តកាលពីឆ្នាំទៅបើទោះបីជាស្ថានភាពនៅក្នុងឧបទ្វីបបានធូរស្បើយក្រោយចំនួនរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុននៅសង្ហបុរីក្តីដែលផ្ចង់យ៉ាងបានសន្យារំសាយកម្មវិធីនុយក្លេអាររបស់ខ្លួនក៏ដោយ ក៏វ៉ាស៊ីនតោននៅតែបន្តជំរុញឲ្យសហគមន៍អន្តរជាតិបន្ត់នៅរក្សាតនកម្មលើកូរ៉េខាងជើងដដែលទីអំពាវនាវដែលធ្វើឲ្យកូរ៉េខាងជើងខឹងសម្បានិងបរិហារជាថ្មីនៅថ្ងៃម្សិលមិញថាក៏អាមេរិកគិតតែពីរោគល្បាតគ្រប់យ៉ាងដើម្បីបង្កើនតនកម្មលើរបបព្យុងយ៉ាងតែប៉ុណ្ណោះ ទំនាក់ទំនងពាណិជ្ជកម្មនិងធម្មពលប្រទេសចិនជាមួយអេរ៉ង់មិនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រទេសណាមួយទេនេះគឺជាការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសចិនបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាក្រុមហ៊ុនដែលកំពុងធ្វើពាណិជ្ជកម្មជាមួយអេរ៉ង់នឹងត្រូវហាមឃាត់ពីសហរដ្ឋអាមេរិក ក្រសួងការបរទេសចិនបាននិយាយថាចិនបានការពារួចហើយនៅទំនាក់ទំនងពាណិជ្ជកម្មរបស់ខ្លួនជាមួយអេរ៉ង់ដោយបើកចំហនិងមានតម្លាភាព ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីបារាំងលោកម៉ាក្រុងកាលពីថ្ងៃសុក្របានជជែកគ្នាអំពីបញ្ហានុយក្លេអាររ៉ង់បញ្ហានៅមជ្ឈមបូព៌ានិងពាណិជ្ជកម្មនេះបើតាមសេចក្តីថ្លែងការណ៍សេតាវិមានអាមេរិកសូមរំលឹកជូនថាលោកត្រាំនិងលោកម៉ាក្រុងបានជួបគ្នាចុងក្រោយបង្អស់នៅឯកិច្ចប្រជុំកំពូលអង្គការណាតូនៅក្នុងទីក្រុងប្រូសែលកាលពីខែមុន ពេលរុស្ស៊ីលថ្ងៃសុក្រម្សិលមិញនេះរូបិយប័ណ្ណលីវរបស់ទូគីបានធ្លាក់ចុះជាខ្លាំងទៅដល់10%ដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រទូគីរូបិយប័ណ្ណទូគីធ្លាក់ចុះបែបនេះគឺដោយសារត្រូវរងតនកម្មសេដ្ឋកិច្ចរបស់អាមេរិករបស់លោកដូណាល់ត្រាំភ្លាមៗប្រធានាធិបតីទូគីលោករេស៊ីបតាយីបអេរដូកានបានប្រកាសឲ្យប្រជាពលរដ្ឋចូលរួមប្រគាក់ស្មារតីគាំទ្ររូបិយប័ណ្ណជាតិហើយម្ដងជួនសេចក្តីថ្លែងការ រូបិយប័ណ្ណទូគីបានធ្លាក់ចុះយ៉ាងខ្លាំងយ៉ាងគំហុកដល់ទៅ10%នៅថ្ងៃសុក្រទី16សីហាការស្រុតដាំក្បាលចុះនេះគឺបន្ទាប់ពីការធ្លាក់ចុះចំនួន5%ទើបអាចប្តូរយកប្រាក់ដុល្លាររបស់អាមេរិកមួយដុល្លារបានការធ្លាក់ចុះយ៉ាងច្រើនដូចនេះគឺដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចនិងសង្គ្រាមពាណិជ្ជកម្មដែលបង្កឡើងដោយអាមេរិកកាលពីថ្ងៃសុក្រម្សិលមិញនេះ ប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានសរសេរប្រកាសតាមទ្វីតធ័រយ៉ាងមានមោទនភាពថាលុយដុល្លារអាមេរិកមិនដូចលុយទូគីដែលខ្សោយហើយដាំក្បាលចុះយ៉ាងឆាប់រហ័សនោះទេលោកត្រាំបានសរសេរទៀតថាលោកទើបតែបានសម្រេចដំឡើងពន្ធ2ដងបន្ថែមទៀតចំពោះពន្ធនាំចូលធ្យូងថ្មនិងអាលុយមីញ៉ូមពីទូគីដូច្នេះនៅពេលនេះពន្ធគយនាំចូលទំនិញពីទូគីចូលអាមេរិកគឺធ្យូងថ្មត្រូវឡើងដល់50%ហើយពន្ធអាលុយមីញ៉ូម ត្រូវឡើងទៅដល់20%ប្រជុំមុខនឹងតនកម្មជាបន្តបន្តរបស់អាមេរិកប្រធានាធិបតីទូគីអេដូកានបានប្រកាសឲ្យប្រជាពលរដ្ឋគ្រប់គ្រងរូបិយប័ណ្ណជាតិលោកបានថ្លែងតាមកញ្ចក់ទូរទស្សន៍ជាតិថាប្រសិនបើបងប្អូនមានប្រាក់ដុល្លារលុយអឺរ៉ូឬក៏មាសសុទ្ធនៅក្រោមខ្នើយក្រេដិតដំណេករបស់បងប្អូនសូមបងប្អូនអញ្ជើញយកវាទៅធនាគាររបស់យើងដើម្បីប្តូរយកលុយលីវរបស់ជាតិយើងវិញនៅក្នុងស្ថានភាពនេះយើងត្រូវការចូល រួមប្រគិស្មាគ្នាទាំងអស់គ្នាដើម្បីប្រទេសជាតិយើងប្រមុខរដ្ឋទូគីបានបន្ថែមថាយើងមិនចាញ់នៅក្នុងសង្គ្រាមប្រជាការនេះទេព្រោះយើងមានព្រះអាឡាជួយយើងនឹងឈ្នះសង្គ្រាមនេះ គូរំលឹកជូនថាទូគីនិងអាមេរិកមានភាពតានតឹងគ្នាជាច្រើនខែមកហើយហើយរឹងរិតតែក្តៅគគុកថែមទៀតនៅពេលដែលទូគីបានចាប់ឃុំខ្លួនគ្រូកងវិលសាសនាជនជាតិអាមេរិកម្នាក់នៅទីក្រុងអង្ការ៉ាអាមេរិកបានប្រកាសឲ្យដោះលែងគ្រូកងវិលនោះភ្លាមតែទូគីមិនព្រមហើយអាជ្ញាធរទូគីយល់ថាអាចារ្យសាសនាម្នាក់នេះធ្វើសកម្មភាពចារកម្មនិងភេរវកម្មការពីថ្ងៃពុធកន្លងទៅមន្ត្រីជាន់ខ្ពស់ផ្នែកការទូតនៃប្រទេសទាំងពីរក៏បានជួបជជែកគ្
នៅជប៉ុនមនុស្សចំនួន9នាក់នៅលើអធំភិកិច្ចមួយបានបាត់បង់ជីវិតក្រោយធ្លាក់នៅតំបន់ភ្នំនៃខេត្តភៀកកណ្ដាលប្រទេសនេះខណៈសាកសពតែ២នាក់ប៉ុណ្ណោះទើបត្រូវបានប្រទះឃើញហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃម្សិលមិញហើយរហូតមកទល់ពេលនេះមូលហេតុនៃការធ្លាក់កំពុងស្ថិតនៅក្នុងការស៊ើបអង្កេតពីសំណាក់អ្នកជំនាញនៅឡើយ ភូមិបានប្រកាសបដិសេធមិនសហការជាមួយតុលាការព្រហ្មទណ្ឌអន្តរជាតិជុំវិញការធ្វើបាបបណ្ដេញជនជាតិរ៉ូហីនយ៉ាទៅបង់ក្លាដេសទី
ជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមរ៉ូហីញ៉ាប្រមាណ7សែននាក់ដែលកាលពីឆ្នាំទៅបាននាំគ្នារត់ទៅជ្រកកោននៅប្រទេសបង់ក្លាដេសជិតខាំងដើម្បីគេចពីអំពើហិង្សានៅភាគខាងលិចប្រទេសភូមាសម្រាប់រដ្ឋាភិបាលភូមាតុលាការប្រមត្តនអន្តរជាតិគ្មានសមត្ថកិច្ចអ្វីនិងមកកាត់ក្តីប្រទេសខ្លួនឡើយដែលមន្តទទួលស្គាល់ស្ថាប័ននេះម្ដងណាឡើយសូមស្ដាប់អេងសុកមិញ គឺតាមរយៈឯកសារចំនួន5ទំព័រដែលរដ្ឋាភិបាលភូមាបានពន្យល់បញ្ជាក់អំពីមូលហេតុនៃការបដិសេធមិនសហការជាមួយនឹងតុលាការព្រហ្មទណ្ឌអន្តរជាតិ5ទំព័រពោពេញទៅដោយពាក្យរិះគន់និងចាត់ប្រកាន់ប្រឆាំងនឹងស្ថាប័នតុលាការអន្តរជាតិមួយនេះថាគ្មានតម្លាភាពនិងកំពុងតែធ្វើឲ្យអធិបតេយ្យភាពភូមាប្រឈមនឹងគ្រោះថ្នាក់សម្រាប់ភូមាប្រសិនបើតុលាការព្រហ្មទណ្ឌអន្តរជាតិ ពិតជាបើកអង្កេតលើឧក្រិដ្ឋកម្មកើតឡើងចំពោះជនជាតិរូហីញ៉ាមែននោះជាសញ្ញាគ្រោះថ្នាក់ដែលបង្ហាញថាក្រុមសម្ពាធរបស់អង្គការក្រៅរដ្ឋាភិបាលបណ្ដឹងបែបប្រជាពិភពអាចនឹងត្រូវគេលើកយកទៅពិនិត្យតាមរយៈឯកសារនេះភូមាបានផ្ដល់សារយ៉ាងច្បាស់លាស់ថាមានតែភូមាម្នាក់គត់ដែលអាចបើកអង្កេតលើស្ថានភាពនៅរដ្ឋអារ៉ាកាន់ទីដែលមានផ្ទុះអំពើហិង្សាប្រឆាំងនិងជនជាតិភាគតិចរូហីញ៉ា ភូមិមិនអនុញ្ញាតឲ្យស្ថាប័នអន្តរជាតិណាមួយចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសបានឡើយក៏ប៉ុន្តែកាលពីពីរបីថ្ងៃមុននេះរដ្ឋាភិបាលភូមិបានរៀបចំបង្កើតរួចហើយគណៈកម្មការអង្កេតថ្មីដែលមានអ្នកការទូតបរទេសពីរអ្នកជាសមាជិកផងស្របតាមកិច្ចព្រមព្រៀងជាមួយនឹងអង្គការសហប្រជាជាតិកាលពីថ្ងៃមុនកិច្ចព្រមព្រៀងដែលត្រូវបានដាក់ឲ្យដំណើរការយ៉ាងយឺតយ៉ាវបំផុត នេះបានតាមសេចក្តីបរិហាររបស់អង្គការសហប្រជាជាតិកាលពីសប្តាហ៍មុនជាមួយនឹងការជំរុញឲ្យអាជ្ញាធរភូមាចេះគោរពកិច្ចព្រមព្រៀងនោះអង្គការសហប្រជាជាតិក៏បានស្នើសុំឲ្យភូមាលើកបំរាមកម្រិតសេរីភាពនៃការធ្វើដំណើររបស់ជនជាតិរូហីញ៉ាទៀតផង យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសកាណាដាមនុស្សបួននាក់នៅក្នុងនោះមានមន្ត្រីប៉ូលីសពីរនាក់ត្រូវបានបាញ់សម្លាប់នៅភៀកខាងកើតប្រទេសកាណាដាកាលពីថ្ងៃសុក្រជាការបាញ់ប្រហារចុងក្រោយបំផុតនៅប្រទេសកាណាដាដែលធ្វើឲ្យមានការដាក់ចេញបំរាមប្រើប្រាស់អាវុធនៅក្នុងទីក្រុងសូមរំលឹកជូនថាកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅនៅក្នុងប្រទេសកាណាដាក៏ទើបមានការបាញ់រះមួយនៅក្នុងទីក្រុងសេដ្ឋកិច្ចតូរ៉ុន
បារាំងអន្តរជាតិ AFE កៅសិបពីមេហឺតនៅភ្នំពេញនិងសៀមរាបកៅសិបបួនជាប្រាំមេហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងប្រសេះនុនោះអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនៅបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ដែលជាការរៀបចំជូនដោយសុខសិភារីបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលបានស្គន់ធានលើកឡើងអំពីបើសិនមានស្ត្រីធ្វើការច
់ម៉ងពិសេសបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់សួនសុភារីដូចតទៅយើងផ្ដើមបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដោយនិយាយពីប្រមុខដឹកនាំរដ្ឋាភិបាលនិងអតីតបកប្រឆាំងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបជាមួយនឹងក្រុមកីឡាករកីឡាការិនីខ្មែរប្រមាណ70នាក់នៅវិមានសន្តិភាពមុនពួកគេចេញដំណើរទៅចូលរួមប្រកួតកីឡា Asian Games នៅប្រទេសឥណ្ឌូនេស៊ីលោកនាយករដ្ឋមន្ត្រីបានយកវេទិកានេះវាយប្រហារដោយសម្ដីធ្ងន់ធ្ងរទៅលើលោកសំរងស៊ីដោយចោទថាមានការបំផោងចំនួនពលរដ្ឋទៅបោះឆ្នោតថ្ងៃ29កក្កដាមិនតែប៉ុណ្ណោះលោកហ៊ុនសែនថែមទាំងបបួលលោកសំរងស៊ីស្បាត់ដាក់ជីវិតទៀតផងបើសិនជាលោកសំរងស៊ីហ៊ាននោះសូមស្ដាប់ព័ត៌មានរបស់វ៉ាន់សុគន្ធាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទគឺនៅក្នុងពិធីសម្ដែងសម្ដាជាមួយក្រុមកីឡាករកីឡាការិនីនិងដែលបានផ្សាយផ្ទាល់តាមបណ្ដាញព័ត៌មានមួយចំនួននិងតាម Facebook របស់លោកផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានហៅលោកសំរងស៊ីឲ្យមកស្បត់ដាក់ជីវិតជាមួយលោកឬចំនួនអ្នកចិញ្ចឹមរបស់ឆ្នោតលោកនាយករដ្ឋមន្ត្រីបានជឿជាក់យ៉ាងប្រកបតាមកោចបោថាចំនួនអ្នកដែលបានទៅបោះឆ្នោតថ្ងៃទី29កក្កដាមានជាង 82% ក៏ប៉ុន្តែលោកសំរងស៊ីវិញតាមរយៈបណ្ដាញព័ត៌
ក្នុងចំណោមអ្នកចូលរួមបោះឆ្នោតមានទីជាង50%គឺមិនមែនតែ80%រយដោយលោកហ៊ុនសែនបានអះអាងនោះឡើយមិនតែប៉ុណ្ណោះលោកសំរងស៊ីថែមទាំងហ៊ានអះអាងទៀតថាអត្រាអ្នកបោះឆ្នោតមានចំនួនច្រើនបែបនេះគឺកើតចេញពីការក្លែងបន្លំនិងរាប់ខុសធ្វើឲ្យសិលឹកឆ្នោតមកពីមួយចំនួនធំខ្លាយទៅជាសិលឹកឆ្នោតគ្រប់គ្រងគណបកប្រជាជនកម្ពុជាសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជាការពិតមែននោះលោកសំរងស៊ីត្រូវតែហ
ដែលលោកខុនសែនចង់ឲ្យលោកសំរងស៊ីមកស្បតតទល់ជាមួយនឹងរុកលោកលោកថាលោកសំរងស៊ីអាចស្បតដោយសរសេរនៅតាម Facebook ក៏បានឬក៏តាមណាក៏បានដែរឲ្យតែលោកសំរងស៊ីហ៊ានលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាបើសិនជាលោកសំរងស៊ីហ៊ានស្បតនោះគឺថាប្រសិនបើនរណាម្នាក់ស្លាប់ដោយសារការស្បតនេះអាចបញ្ជាក់ពីការប្រថុយ មន្ត្រីតែបុគ្គលលោកសំរងស៊ីស្បតតែប៉ុណ្ណោះទេលោកប្រមុខគណៈបកប្រជាជនកម្ពុជារូបនេះក៏ហ៊ានស្បតតាមការផ្សាយផ្ទាល់នៅថ្ងៃនេះមុនលោកសំរងស៊ីឲ្យលោកស្លាប់ខ្លួនចុះប្រសិនបើចំនួនអ្នកទៅបោះឆ្នោតជាចំនួនមិនបដូក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺលោកនាយករដ្ឋមន្ត្រីចង់ដឹងថាតើលោកសំរងស៊ីហ៊ានឬក៏មិនហ៊ានស្បតជាមួយនឹងរុកលោក លោកនាយករដ្ឋមន្ត្រីហាក់ដូចជាបានដឹងមុនទៅហើយថាលោកសំរងស៊ីប្រហែលជាមិនហ៊ានស្បត់នឹងលោកទេប្រថាកន្លងមកតាំងពីអាណត្តិមុនមកម្ល៉េះគឺលោកអតីតប្រធានអតីតគណៈបកសង្គ្រោះជាតិរូនីមិនដែលហ៊ានស្បត់ស្បែកម្ដងណាឡើយតែទោះជាបែបនេះក្តីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសុំឲ្យលោកសំរងស៊ីឆ្លើយតបមកលោកវិញថាតើហ៊ានឬក៏មិនហ៊ាន ជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលបបួលស្បាត់នោះលោកសំរងស៊ីបានអះអាងថាលោកយល់ព្រមទៅស្បាត់ជាមួយលោកហ៊ុនសែនតែសូមឲ្យរាប់សន្លឹកឆ្នោតជាមុនទើបទៅស្បាត់តាមក្រោយនេះគឺជាការលើកឡើងនៅលើ Facebook របស់លោកសំរងស៊ីគឺតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពីលោកហ៊ុនសែនបានបបួលលោកសំរងស៊ីស្បាត់ដាក់ជីវិតឲ្យស្លាប់ទៅហើយបើសិនជាមានការបំពោងតួលេខនៃចំនួនអ្នកចេញទៅបោះឆ្នោតអាណត្តិទី6នេះ ជាតួលេខដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូចបោបានអះអាងថាមានអ្នកចេញទៅបោះឆ្នោតរហូតដល់ទៅជាង 82% ខណៈដែលមិនមានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមប៉ុន្តែលោកសំរងស៊ីចាត់ទុកតួលេខនេះថាជាការបំពោងដែលបើតាមលោកសំរងស៊ីគឺមានអ្នកចេញទៅបោះឆ្នោតមិនដល់ 50% ផងហើយអ្នកដែលទៅបោះឆ្នោតគឺដោយសារតែមានការបង្ខិតបង្ខំនិងភាពភ័យខ្លាចពីការគម្រាមកំហែង ក្រៅពីការបបួលលោកសំរងស៊ីស្បតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី 6 សីហាផងដែរបានអះអាងថាលោកនឹងទៅចូលរួមកិច្ចប្រជុមមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញាខាងមុខនេះប្រសិនបើរដ្ឋាភិបាលថ្មីរបស់លោកត្រូវបានបង្កើតឡើងឲ្យបានមុនដំណាច់ខែសីហាឬក៏ដើមខែកញ្ញាឆ្នាំ 2018 លោកហ៊ុនសែនក៏បានលើកឡើងថាប្រសិនបើមិនផ្ទោះផ្នែកផ្លូវច្បាប់នោះទេនោះរដ្ឋាភិបាលថ្មីគួរតែបង្កើតឡើងឲ្យបានឆាប់ដើម្បីផ្តល់លទ្ធភាពដល់រុកលោកអាចទៅចូលរួមថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃទី 25 ខែកញ្ញាមិនតែប៉ុណ្ណោះលោកក៏បានផ្កើនឲ្យអ្នកគាំទ្រអតីតគណៈបកប្រឆាំងនៅសហរដ្ឋអាមេរិកត្រៀមខ្លួនធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅលើទឹកដីអាមេរិកផងដែរហើយអ្នកពិគ្រោះជាមួយឯដាំប៊ុនឈិនពិគ្រោះជាមួយនឹង អ្នកច្បាប់របស់យើងអញ្ចឹងអាចបកដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវឹកយករបស់ស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីទៅញីទៅបងហើយខ្ញុំនឹងទៅអង្គការសហប្រជាជាតិឲ្យណែនាំមើលអ្នកខ្លះថានិយាយទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅរកក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដង ហើយខ្ញុំនឹងទៅអង្គការសហប្រជាជាតិគឺជាទីកន្លែងទោះបីណាហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហប្រជាជាតិខ្ញុំប្រាប់ណាស់ហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅទៅទៅឯអ្នកដែលត្រៀមមកជួបខ្ញុំក៏សូមត្រៀមខ្លួនទៅលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ ឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកក្នុងសប្ដាហ៍នេះបានសម្ដែងការព្រួយបារម្ភចំពោះនិន្នាការនយោបាយនៅកម្ពុជាពេលនេះនិងស្នើឲ្យមានការដោះលែងលោកកឹមសុខាការលើកឡើងយ៉ាងដូចនេះត្រូវបានលោកឧបការី Randall Stewart ពន្យល់ថាគឺដោយសារតែប្រទេសចិនមានសមត្ថភាពនិងប្រាក់ឥទ្ធិពលខ្លាំងមកលើកម្ពុជាដូច្នេះសហរដ្ឋអាមេរិកត្រូវតែផ្ដល់ជំរើសមួយដែលប្រសើរជាងនេះសូមស្ដាប់ព័ត៌មានរបស់អឹងប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធ
លោករ៉េនដុលស្រីវើគឺជាឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកលោកបានថ្លែងថានៅក្នុងគោលនយោបាយរបស់សហរដ្ឋអាមេរិកតំបន់អាស៊ីអាគ្នេយ៍គឺត្រូវតែជាតំបន់មួយដែលមានភាពសេរីនិងបើកចំហដែលមាននៃថាគ្រប់អធិបតេយ្យភាពនិងសេរីភាពប្រជាជននៅខណៈដែលមានការចូលរួមពីអន្តរជាតិតាមរយៈវិនិយោគទុននិងពាណិជ្ជកម្ម បន្ថែមពីលើការថ្លែងថាការបោះឆ្នោតនៅកម្ពុជាខ្លាំងខ្លាយនិងស្នើឲ្យដោះលែងលោកកឹមសុខាផងនោះឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះបានបញ្ជាក់ឡើងវិញពីសេចក្តីថ្លែងការណ៍របស់សេតាវីមានប្រធានាធិបតីថាសារ៉ាមរិចនិងមានវិធានការបន្ថែមទៀតសេចក្តីថ្លែងការណ៍របស់សេតាវីមានកាលពីថ្ងៃទី21ប្រាំពាន់កក្កដាដែលថាការបោះឆ្នោតនៅកម្ពុជាគឺមិនតំណាងឲ្យឆន្ទៈរបស់ប្រជាជនកម្ពុជានិងថាជាកំហុសឆ្គងមួយដែលបានផាត់
ានខិតខំប្រឹងប្រែងតាំងពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991មកម្លេះនោះយ៉ាងណាក៏ដោយអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាលោកផៃស៊ីផានបានហៅការលើកឡើងរបស់ឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះថាជាការយកចិត្តទុកដាក់របស់សារអាមេរិកនៅក្នុងភាពស្លន់ស្លោមួយលោកអះអាងថាកម្ពុជាបើកចំហចំពោះកិច្ចសហប្រតិបត្តិការរវាងសារអាមេរិកក៏ដូចជាប្រទេសចិនដើម្បីផលប្រយោជន៍គ្នាហើយថាកម្ពុជាមិនមែនផ្ដាច់មុខទៅប្រទេសណាមួយនោះទេចំណែកឯការស្នើឲ្យដោះលែងលោកកឹមសុខាវិញលោកផៃស៊ីផានអះអាងថាគ្មានប្រសិទ្ធភាពនោះឡើយស្របនឹងក្តីព្រួយបារម្ភរបស់អាមេរិកអតីតគណបក្សសង្គ្រោះជាតិកាលពីថ្ងៃទី8សីហាបានចេញសេចក្តីថ្លែងការណ៍ថ្មីចុងក្រោយស្តីពីប្រតិកម្មបន្តរបស់សហគមន៍អន្តរជាតិចំពោះការបោះឆ្នោតនៅកម្ពុជាតាមសេចក្តីថ្លែងការណ៍នោះអតីតគណបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យប្រទេសដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកោះប្រជុំជាបន្ទាន់ដើម្បីដោះស្រាយបញ្ហារំលោភបំពាននានាដែលកំពុងតែកើតមាននៅកម្ពុជាប៉ុន្តែលោកផៃស៊ីផានបានចាត់ទុកថាការអំពាវនាវនេះគឺជាការឥតប្រយោជន៍សូមស្ដាប់ព័ត៌មានរបស់វ៉ាសំណត់ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហោះតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8សីហាអតីតគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាបណ្ដាប្រទេសដែលបានប្រកាសចានចោលលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជាភាគច្រើនគឺជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ប្រទេសទាំងនោះមានជាអាតប្រទេសអង់គ្លេសអាល្លឺម៉ង់នូវែលសេឡង់អូស្ត្រាលីកាណាដាបារាំងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមបើតាមសេចក្តីថ្លែងការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលជាសន្ធិសញ្ញាអន្តរជាតិបានកំណត់ថាប្រទេសកម្ពុជាមានកាតព្វកិច្ចអនុវត្តតាមប្រព័ន្ធលទ្ធិប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបកនិយមដែលការបោះឆ្នោតត្រូវធ្វើឡើងក្នុងភាពត្រឹមត្រូវនិងតាមការកំណត់ហើយត្រូវគោរពតាមលក្ខខណ្ឌនិងនីតិវិធីនៃការបោះឆ្នោតតាមរយៈការផ្តល់ឱកាសពេញលេញនិងយុត្តិធម៌ដើម្បីរៀបចំនិងចូលរួមក្នុងកិច្ចដំណើរការនៃការបោះឆ្នោតបើតាមសេចក្តីថ្លែងការណ៍ដោយសារមានការរំលោភបំពានយ៉ាងជាក់ច្បាស់លើរដ្ឋធម្មនុញ្ញកម្ពុជានិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបណ្ដាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងនេះត្រូវលើកយកមកប្រើឡើងវិញនៅមាត្រា5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមាត្រា5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតម្រូវឲ្យសហប្រធាននៃសន្និសីទនេះបើកការប្រជុំពិភាក្សាជាបន្ទាន់ដើម្បីអនុវត្តនូវវិធានការសំស្របទាំងឡាយក្នុងគោលដៅធានាដល់ការគោរពនៃការបដិញ្ញាចិត្តរបស់អន្តរជាតិនិងដើម្បីដោះស្រាយបញ្ហារំលោភបំពានដែលត្រូវបានកត់សម្គាល់ទាំងនេះដោយសន្តិវិធីការកោះប្រជុំដែលមានការចូលរួមពីអតីតគណៈបក្សសង្គ្រោះជាតិផងដែរនេះបើតាមសេចក្តីថ្លែងការណ៍ដដែលអតីតគណៈបក្សសង្គ្រោះជាតិបានព្រមានថាការផ្លាស់ប្ដូរប្រទេសកម្ពុជាតាមរយៈការបោះឆ្នោតខុសច្បាប់នឹងនាំឲ្យមានការដាក់ទណ្ឌកម្មធ្ងន់ធ្ងរពីសហគមន៍អន្តរជាតិហើយដែលទណ្ឌកម្មទាំងនេះនឹងមានផលប៉ះពាល់ជាខ្លាំងដល់ពលរដ្ឋកម្ពុជាបន្តែយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានចាត់ទុកការអំពាវនាវនេះថាជាការឥតប្រយោជន៍ហើយការបោះឆ្នោតនៅកម្ពុជាក៏មិនចាំបាច់ត្រូវការការទទួលស្គាល់ពីបណ្ដាប្រទេសណាមួយនោះទេបើតាមលោកផៃស៊ីផានបើទោះបីជាប្រទេសខ្លះមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាតែក៏មានការទទួលស្គាល់និងអបអរសាទរពីប្រទេសផ្សេងៗទៀតទូយ៉ាងដូចជាប្រទេសចិននិងចុងក្រោយនេះគឺប្រទេសថៃនិងប្រទេសហ្វីលីពីនជាដើមបើគ្មានការប្រែប្រួលទេរដ្ឋាភិបាលថ្មីរបស់គណៈបកប្រជាជនកម្ពុជានឹងត្រូវបង្កើតឡើងនៅថ្ងៃទី6កញ្ញាហើយគណៈរដ្ឋមន្ត្រីថ្មីនឹងកោះប្រជុំនៅថ្ងៃទី7កញ្ញាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍
កូនស្រីច្បងលោកកឹមសខាគឺកញ្ញាកឹមមនោវិជ្ជាកាលពីពាក់កណ្ដាលសប្ដាហ៍នេះបានទៅដល់ប្រទេសអូស្ត្រាលីដើម្បីស្វែងរកអន្តរាគមន៍ពីរដ្ឋាភិបាលប្រទេសនេះចំពោះការបោះឆ្នោតនៅកម្ពុជា ទៅដល់ទឹកដីអូស្ត្រាលីតាំងពីសប្ដាហ៍មុនកញ្ញាកឹមមនោវិជ្ជាបានជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលក្រុមសមាជិកសភាអូស្ត្រាលីនិងធ្វើបទបង្ហាញនៅវិទ្យាស្ថានស៊ីដនីអំពីស្ថានភាពបោះឆ្នោតនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមិនតែប៉ុណ្ណោះកញ្ញាកឹមមនោវិជ្ជាក៏នឹងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនៅថ្ងៃទី15ខែសីហាខាងមុខនេះថែមទៀតសូមស្ដាប់ព័ត៌មានរបស់វ៉ាន់សុគន
ដែលជាមន្ត្រីចុងពោះអតីតគណៈបកសង្គ្រោះជាតិដែលកំពុងមានវត្តមាននៅក្នុងប្រទេសអូស្ត្រាលីនាពេលនេះថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃប្រហ័នេះកញ្ញាកឹមមនុវិសាបានអង្ការកញ្ញាបានរៀបចំបញ្ជីឈ្មោះមន្ត្រីចុងពោះរបស់រដ្ឋាភិបាលកម្ពុជារួចរាល់ហើយដើម្បីដាក់ជូនរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីគឺលោកស្រីជូលីប៊ីសបនៅថ្ងៃទី5ខែសីហាជាថ្ងៃដែលកញ្ញានឹងជួបផ្ទាល់ជាមួយល
ខណៈការប្រជុំក្រៅរដ្ឋមន្ត្រីដំបងត្រូវធ្វើឡើងនៅថ្ងៃទី7ខែកញ្ញាខាងមុខនេះបន្ទាប់ពីរដ្ឋសភាបើកិច្ចប្រជុំលើកដំបូងនៅថ្ងៃទី5ខែកញ្ញានេះបើតាមការប្រកាសឲ្យដឹងពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការបង្កើតរដ្ឋាភិបាលថ្មីបែបប្រញាប់ប្រញាល់ដូច្នេះត្រូវបានលោកនាយករដ្ឋមន្ត្រីអះអាងថាដើម្បីអាចសម្រួលឲ្យលោកបានទៅចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនៅបូរីយូនីតសរដ្ឋអា
ក៏នៅតែជារដ្ឋាភិបាលខុសច្បាប់ខុសច្បាប់ដោយសារតែវាកើតចេញពីការបោះឆ្នោតដែលពួកគេហៅថាជាការបោះឆ្នោតខាងក្រៅកញ្ញាកឹមមនុស្សវិសាបានបង្ហាញក្តីសង្ឃឹមថារដ្ឋាភិបាលអូស្ត្រាលីនិងមន្ត្រីទូតស្គាល់នៅរដ្ឋាភិបាលថ្មីនេះទេហើយនឹងចាត់វិធានការបិទទឹកដាក់និងបង្កកត្រួតច្បាប់មន្ត្រីកម្ពុជាទៅតាមការស្នើសុំរបស់កញ្ញាបើតាមកញ្ញាកឹមមនុស្សវិសាគឺកញ្ញាមានភស្តុតាងនិងអំណះអំណាងគ្រប់គ្រាន់ដ
ដែលបានរិះគន់ការបោះឆ្នោតថ្ងៃទី23ប្រាំបួនកក្កដាអូស្ត្រាលីបានសម្ដែងការខកចិត្តចំពោះការបោះឆ្នោតនេះតែជាមួយគ្នានេះក៏បានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបើកឲ្យមានការចរចាខាងនយោបាយផងដែរបន្ទាប់មកជាអូស្ត្រាលីនិងប្រទេសលោកសេរីខ្លះមិនបញ្ជាក់ក៏ប៉ុន្តែប្រទេសលោកកុម្មុយនីស្តក៏ដូចជាប្រទេសនៅក្នុងតំបន់មួយចំនួនបានប្រកាសគាំទ្រនៅការបោះឆ្នោតនេះលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្ប
ដោយសារតែការបោះឆ្នោតនៅខេត្តកំពង់ចាមកាលពីថ្ងៃទី7សីហាថាក្រុមការងារបានធ្វើការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់លទ្ធផលឡើងវិញដោយមិនបានរកឃើញនៅកំហុសណាមួយពាក់ព័ន្ធទៅនឹងលទ្ធផលនៃការបោះឆ្នោតដែលរដ្ឋាភិបាលខេត្តបានបញ្ជាក់ក្នុងតារាងបុកសរុបលទ្ធផលនៃការបោះឆ្នោត កំណត់ហេតុបុកសរុបលទ្ធផលនៃការបោះឆ្នោតក្នុងក្រដាស់លទ្ធផលនៃការបោះឆ្នោតក្នុងរាជធានីខេត្តដូចឡើយការប្រកាសលទ្ធផលនេះត្រូវបានគូជបអះអាងថាធ្វើឡើងបន្ទាប់ពីមានការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់រយៈពេល3ថ្ងៃគឺពីថ្ងៃទី4ដល់ថ្ងៃទី6ខែសីហានិងមុខតំណាងគណៈបញ្ញយោបាយអ្នកសង្កេតការបោះឆ្នោតនិងអ្នកសារព័ត៌មាននៅទីស្តីការគូជបបតាមលោកខំពធាការផ្ទៀងផ្ទាត់នេះក៏ជាការឆ្លើយតបទៅនឹងការលើកឡើងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលថាការិយាល័យចំនួន 23 នៅខេត្តសៀមរាបមានការបំពេញសិលឹកឆ្នោតជាង700សិលឹកទៅឲ្យគណៈបកប្រជាជនកម្ពុជាប៉ុន្តែក្រោយការត្រួតពិនិត្យនោះលោកបានបញ្ជាក់ថាគ្រប់ភាគីដែលចូលរួមជាសាក្សីគឺបានឯកភាពគ្នាហើយតំណាងគណៈបកនយោបាយក៏បានចុះហត្ថលេខាទទួលស្គាល់លើរបាយការណ៍ត្រួតពិនិត្យផងដែរ កម្មវិធីនេះសហការឧបត្ថម្ភដោយស្ថាប័នផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្ថាប័នមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀស្ប្រៃជែលលូសិនប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស៊ីងវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ 018 386 222និង 018
Panadol Extra ជាថ្នាំសម្រាប់បំបត្តិការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំ Panadol Extra ពិតប្រាកដសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI PAM ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008ស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ របាយការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហាញថាស្ត្រីដែលធ្វើការនៅក្នុងប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសកម្ពុជានៅមានចំនួនតិចតួចនៅឡើយបើធៀបនឹងចំនួនបុរសអ្នកធ្វើការលើផ្នែកស្ត្រីនៃអង្គការសង្គមស៊ីវិលផ្សេងទៀតក៏បានសង្កេតឃើញដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះដែរពួកគេថាការខ្វះស្ត្រីនៅក្នុងប្រព័ន្ធយុតិធម៌នេះ នាំឲ្យមានការខាតបង់ប្រយោជន៍ច្រើននៅក្នុងវិស័យច្បាប់ដូច្នេះបើសិនមានស្ត្រីធ្វើការច្រើននៅក្នុងវិស័យយុតិធម៌តើនឹងផ្ដល់ប្រយោជន៍អ្វីខ្លះតើតនីសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធី មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហាញយ៉ាងថាចាប់ពីឆ្នាំ2013ដល់ឆ្នាំ2017ចំនួនស្ត្រីក្នុងប្រព័ន្ធយុតិធម៌កម្រមានការផ្លាស់ប្ដូរគឺស្ត្រីជាចៅក្រមមានត្រឹមតែ14%នៃចៅក្រមទាំងអស់ស្ត្រីជាព្រះរាជអាជ្ញាមាន12%ស្ត្រីជាក្រឡាបញ្ជីមានចំនួន22%និងស្ត្រីជាមេធាវីមានចំនួន20%នៃមេធាវីទាំងអស់នៅក្នុងប្រទេសកម្ពុជា លោកស្រីរស់សុភាពនាយិកាប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាក៏ឯកភាពនិងរបាយការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះដែរ លោកស្រីរស់សុភាពបាននឹកមូលហេតុដែលធ្វើឲ្យស្ត្រីមានចំនួនតិចនៅក្នុងប្រព័ន្ធយុតិធម៌កម្ពុជាដូចនេះថាវាពាក់ព័ន្ធនឹងរឿងការអប់រំដែរឥឡូវនេះយើងមើលឃើញថាការអប់រំចុះឈ្មោះចូលរៀនសម្រាប់ថ្នាក់ដំបូងហ្នឹងទីអធិកម្មទៅហ្នឹងឃើញចំនួនស្មើគ្នារបស់កុមារានិងកុមារីក៏ប៉ុន្តែការរៀនឡើងកាន់តែខ្ពស់ចំនួនស្ត្រីហ្នឹងថយចុះអញ្ចឹងការថយចុះ កាន់តែខ្ពស់តទៅទៀតហ្នឹងការថយចុះហ្នឹងហើយដែលធ្វើឲ្យស្ត្រីហ្នឹងអាចទទួលបាននៅការអប់រំដូចជាខាងច្បាប់ខាងអីដូចបុរសកាលណាមានចំនួនកាន់តែតិចទៅណាបាទអញ្ចឹងអាហ្នឹងដែរធ្វើឲ្យគាត់ប្រឈមហើយមូលហេតុដែលធ្វើឲ្យគាត់កាន់តែតិចហ្នឹងគឺវាអាចមកពីមូលហេតុច្រើនដែរកត្តាខ្លះដោយសារថាការដែលស្ត្រី ជាទូទៅគឺបានតែស្ត្រីដែលនៅដែលមានគេហៅថាជីវភាពល្អប្រសើរមាតាបិតាគាត់អបឋមឲ្យរៀនបន្តខ្ពស់អីចឹងប៉ុន្តែភាគច្រើនស្ត្រីប្រជាពលរដ្ឋគាត់រស់នៅក្រោមបន្ទាត់នៃភាពក្រីក្រហ្នឹងច្រើនហើយអញ្ចឹងទៅធ្វើឲ្យមាតាបិតាមិនអាចឧបត្ថម្ភឲ្យកូនរៀនបានខ្ពស់ទេ ហើយបើមករៀនដល់ភ្នំពេញទៀតរដ្ឋប្រឈមសម្រាប់ស្ត្រីដែលនៅតាមខេត្តឬជនបទឬក៏តំបន់ដាច់ស្រយាលអញ្ចឹងធ្វើឲ្យគាត់នឹងជ្រុះតាមផ្លូវលោកស្រីរស់សុភិតបន្តថាទីពីរយើងមើលឃើញថាស្ត្រីជាប់ពាក់ព័ន្ធជាមួយនឹងអារម្មណ៍របស់ម្ដាយតែគាត់ជីវភាពក្រីក្រគាត់ជាពាក់លុយគេអីចឹងអញ្ចឹងកូនស្រីគឺឃើញមានចំនួនច្រើននៅក្នុងរោងចក្រ ហើយគាត់អាចឈានទៅដល់ចំណាក់ស្រុកទៅដល់ស្រុកគេទៀតគឺចំនួនស្ត្រីច្រើនហើយបើយើងមើលទៅចំនួនស្ត្រីច្រើនយើងថាស្ត្រីមានការងារធ្វើមានប្រាក់ខែកាប់ចំនួនស្ត្រីច្រើននេះគឺជាអ្នកដែលធ្វើការប្រឹងតែកម្លាំងពលកម្មទេមិនបានប្រើប្រាស់នៅចំណេះដឹងរបស់ខ្លួនទេអញ្ចឹងធ្វើឲ្យស្ត្រីហ្នឹងនៅតែជាប់ ពាក់ព័ន្ធនឹងរឿងអាការៈអនុវត្តទៅលើសិទ្ធិរបស់គាត់ឬក៏គាត់ស្ថិតនៅក្រោមអាការៈគ្រប់គ្រងដែលគ្មានការសម្រេចចិត្តណោះដែរហើយចំនួនតិចនៅរោងចក្រយើងឃើញថាចំនួនស្ត្រីច្រើនប៉ុន្តែបុរសតិចហើយបុរសដែលចំនួនតិចនោះគាត់ធ្វើជាមេការជាអ្នកគ្រប់គ្រងអីជាដើមអញ្ចឹងធ្វើឲ្យស្ត្រីនឹងនៅតែជួបប្រទះនៅអំពើហិង្សាដដែលហើយគាត់អត់មានតួនាទីក្នុងការសម្រេចចិត្តក្នុងសង្គមអញ្ចឹងណាចំណែកលោកស្រីឆនសុគ
ដែលជាឧបសគ្គហើយមានកត្តារាំងស្ទះជាច្រើនដែលធ្វើឲ្យពួកគាត់អត់ចង់ចូលរួមនៅក្នុងវិស័យច្បាប់ជាពិសេសខាងប្រព័ន្ធតុលាការដូចជាមេធាវីចៅក្រមព្រះញាឬក៏ក្លាមជាហ្នឹងគឺគាត់អត់ចង់
cho lời quạt kịch tha càng như nắng cứ chỉ ca phải chôm xong bây giờ nhóm khuôn ánh thì nhóm kịch tha vi chỉ ca từ phải chôm nãy phụ ấy thử từ cho ruộng nơi non ca cắt đây thử cho từ đồng bon ngay ngay từ của mối quan miên từ hạ ca mùi nhẹ đẹp quan chỉ tràn hay chùa bờ tia nơi rừng bành hà đại thôi ấy quạt ở miền ca lủng bà hay mình giảng tiếp nơi non sòng công dương dương khơi tham mình sơ miên mình toàn miền ca lực tập chất ở ban từ lùng từ lìa chấm bua được tray cho ruộng nơi non ở vì sai bắp năng này lại thế លោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងចរិយធម៌កម្ពុជាបានទទួលស្គាល់ថាចំនួនស្ត្រីនៅក្នុងប្រព័ន្ធចរិយធម៌កម្ពុជាគឺពិតជាមានចំនួនតិចបើប្រៀបធៀបនឹងបរិយាកាសក៏ប៉ុន្តែលោកក៏បានអះអាងថាចំនួនស្ត្រីនៅក្នុងប្រព័ន្ធចរិយធម៌គឺមានការកើនឡើងបើប្រៀបធៀបនឹងការពីពេលកន្លងមក រាជការណាការងារអនុវត្តច្បាប់ទៅជាការងារនយោបាយហ្នឹងវាជាបរិបទសង្គមនិងវប្បធម៌របស់យើងតាំងពីដើមមកប៉ុន្តែគាត់បើយើងនិយាយជាទូទៅជំនួយទៅទៅមានការកើនឡើងណាទៅប្រៀបធៀបពី4-5ឆ្នាំទៅហ្នឹងបាទគឺយើងឃើញថាស្ត្រីឥឡូវគឺគាត់ចូលរួមក្នុងការងារនយោបាយជាច្រើនការងាររាជការក៏ច្រើនដែរ ហើយចិត្តដៃចំនួនស្ត្រីដែលធ្វើការក្នុងវិស័យច្បាប់និងកិត្តិយសដែលជាកលាបញ្ជីក៏ដូចជាមានទ្វីហ្នឹងគឺយើងសង្កេតឃើញថាមានការកើនឡើងច្រើនណាសំដៅតួយ៉ាងណាគឺមិនទាន់អាចជៀសគេស្មើនឹងចំនួនបរិបាលឡើយទេអាហ្នឹងដោយសារតែកត្តាសង្គមកត្តាបព្វធម៌ណាកត្តាអប់រំការទទួលបាននៃការអប់រំហ្នឹងវាមិនមានកម្រិតនៅឡើយសម្រាប់បពុទ្ធជាស្ត្រី បានជាទូទៅគឺមានការកើនឡើងក៏ប៉ុន្តែការកើនឡើងនេះក៏មិនទាន់តាមតម្រូវការដែលយើងចង់បានហើយក៏មិនទាន់អាចទៅទៀតបានស្មើទៅនឹងចំនួនប្រុសនោះដែរបាទយ៉ាងណាក៏ដោយមជ្ឈមណ្ឌលសម្រួលកម្ពុជាបានបង្ហាញពីចំនួនស្ត្រីមានចំនួនតិចតួចនៅក្នុងប្រព័ន្ធចរិយធម៌នេះបានអះអាងថាវាសមភាពបែបនេះមានផលប៉ះពាល់យ៉ាងខ្លាំងលើជនជាប់ចោតជនរងគ្រោះនិងសាស្ត្រីជាស្ត្រីនិងធ្វើឲ្យមានបរិយាកាសអាប់អួរដល់ជនរងគ្រោះព
ស្រីរស់សុភីក៏យល់ឃើញស្រដៀងគ្នានេះដែរវាប៉ះពាល់ដល់ស្ត្រីដែលគាត់ជួបប្រទះរឿងអំពើហិង្សានោះគាត់ពិបាកនឹងស្វែងរកសេវាដើម្បីជួយគាត់ណាគាត់ពិបាកនឹងទៅរកបុរសគាត់ពិបាកនឹងគាត់មិនមានសេចក្តីក្លាហានគ្រប់គ្រាន់ដើម្បីប្រាប់រឿងពិតរបស់គាត់ទៅបុរសហើយអញ្ចឹងធ្វើឲ្យគាត់ណាមិនបានប្រើប្រាស់សេវានឹងនេះហើយដែលធ្វើឲ្យគាត់ហ្នឹងมันអាចទៀមទាបាននៅភាពយុត្តិធម៌បើមិនជាគាត់មានស្ត្រីខ្លះគាត់ទៅរមែនក៏ប៉ុន្តែការឆ្លើយតបមកវិញគឺធ្វើឲ្យគាត់មានការលំបាកអាម៉ាស់គាត់ថាបានដោយសារការយល់ដឹងឬក៏បុរសហ្នឹងគាត់អត់បានយល់ឬក៏គាត់មិនសូវទៅយល់ជ្រុតជ្រាបអំពីតម្រូវការរបស់ស្ត្រីហើយកាលណាមានបុរសនៅក្នុងសាលាការអីយ៉ាងធ្វើឲ្យស្ត្រីហ្នឹងគាត់ពិបាកក្នុងការទៅរកគាត់ដើម្បីឲ្យគាត់ជួយរកយុត្តិធម៌គាត់ចំណែកលោកត្រីឆុនសុគន្ធាវិញខ្ញុំគិតថាវាមានការបាត់បង់ប្រយោជន៍សម្រាប់អតិថិជនឬក៏ជនរងគ្រោះដែលជាស្ត្រីយើងលោកឧទាហរណ៍ដូចជារឿងរំលោភរឿងអីកើតឡើងអញ្ចឹងពេលខ្លះជនរងគ្រោះគាត់ចង់ជួបជាមួយនឹងសារក្រមប្រាជ្ញាឬក៏មេធាវីដែលជាស្ត្រីគ្នាឯងងាយស្រួលនៅក្នុងការគាត់បង្ហាញនៅព័ត៌មានពិតព្រោះវាពាក់ព័ន្ធជាមួយនឹងរឿងកេរខ្មាស់ណាអញ្ចឹងក្មេងក្មេងឬក៏ស្ត្រីដែលជាជនរងគ្រោះហ្នឹងគាត់ត្រូវការជួបមានតែស្ត្រីគ្នាឯងទេដែលដឹងអំពីសុខទុក្ខស្ត្រីគ្នាឯងហើយនឹងដឹងបញ្ហាស្ត្រីគ្នាឯងពេលខ្លះគាត់ឃើញមេធាវីដែលជាបរិសុទ្ធអញ្ចឹងចូលទៅជួបសម្ភាសគាត់ពាក់ព័ន្ធនឹងរឿងបញ្ហាការរំលោភសិទ្ធិសន្តិអំហ្នឹងវាជាការលំបាកមួយណាសម្រាប់ពួកគាត់ឬក៏បញ្ហានៃការជួញដូរភេទអីជាដើមអញ្ចឹងពិបាកនៅក្នុងការគាត់លើកអំពីបញ្ហារបស់គាត់ប្រាប់ទៅមេធាវីឬក៏ចៅក្រមប្រាជ្ញាដែលជាបុរសដូច្នេះហើយលោកស្រីឆុងសុគន្ធាយល់ថាការមានស្ត្រីធ្វើការច្រើននៅក្នុងវិស័យយុត្តិធម៌គឺជារឿងចាំបាច់សម្រាប់លោកស្រីឆុងសុគន្ធាដែរទាំងគ្រួសារនិងសង្គមត្រូវតែមានការចូលរួមលើកទឹកចិត្តនិងជំរុញដល់ស្ត្រីដើម្បីឲ្យគាត់មានភាពក្លាហានក្នុងការចូលបម្រើការងារនៅក្នុងវិស័យយុត្តិធម៌ដោយបរិយាដែរលោកស្រីឆុងសុគន្ធាទី1ត្រូវតែលើកទឹកចិត្ត
ដល់ក្មេងស្រីគេចាប់ផ្ដើមចេញពីសង្គមគ្រួសាររហូតទៅដល់សង្គមជាតិអញ្ចឹងសង្គមគ្រួសារឪពុកម្ដាយគាត់មានតួនាទីសំខាន់ណាស់នៅក្នុងការបញ្ចូលនៅក្នុងការណែនាំកូនដើម្បីចូលរួមនៅក្នុងវិស័យច្បាប់ហើយរួមសំនឹងសង្គមបានថាមានការលើកទឹកចិត្តអំពីសង្គមហើយធ្វើម៉េចឲ្យស្ត្រីហ្នឹងគាត់ចូលថាការងារហ្នឹងគឺជាការងារដែលគាត់ស្រឡាញ់គាត់ត្រូវតែមានទឹកចិត្តពេញលេញនៅក្នុងការចូលរួមនៅក្នុងការងារហ្នឹងកុំឲ្យពេលដែលគាត់ចូលរួមនៅក្នុងវិស័យហ្នឹងគាត់មានអារម្មណ៍ថានៅពេលដែលចូលទៅមានបរិភពជាច្រើនហើយស្ត្រីភាគរយតិចធ្វើឲ្យមានការរើសអើងប្រឆាំងនឹងគាត់ដែលជាស្ត្រីផងដែរមានសកម្មភាពខ្លះនៅពេលដែលស្ត្រីចូលរួមនៅក្នុងការងារហ្នឹងអាចមានការរើសអើងពីសំណាក់បរិភពដែរអញ្ចឹងបញ្ហាសំខាន់បំផុតគឺផ្ដើមចេញតាំងពីសង្គមគ្រួសាររហូតដល់សង្គមជាតិកុំឲ្យមានការរើសអើងប្រឆាំងនឹងស្ត្រីត្រូវមានការលើកទឹកចិត្តអំពីការងារដែលស្ត្រីអាចធ្វើបានបរិភពក៏អាចធ្វើបានអញ្ចឹងវាត្រូវតែមានភាពស្មើគ្នាទាំងបរិភពទាំងស្ត្រីចំណែកលោកស្រីរស់សុភិវិញយើងជំរុញឲ្យគាត់បានដរាបណាយើងផ្ដល់ឱកាសឲ្យគាត់ដូចជារដ្ឋាភិបាលលោកឥឡូវនេះអនុម័តនេះខ្ញុំចង់សំណូមពរឲ្យរដ្ឋាភិបាលគិតគូរអំពីគ្រប់អាចឲ្យស្ត្រីដែលនៅឆ្ងាយនៅជនបទដែលមិនមានឱកាសក្នុងការរៀនសូត្រហ្នឹងគួរតែបង្កលក្ខណៈឬក៏បង្កើតជាមូលនិធិអីដើម្បីជួយដល់និស្សិតក្រីក្រឲ្យគាត់ពូកែហើយគាត់អាចមានឱកាសផ្ដល់ឱកាសឲ្យគាត់មករៀននៅភ្នំពេញបានអាហ្នឹងមួយណាសម្រាប់ផ្ដល់ឱកាសទី2ក៏រដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ក្នុងការធ្វើការដើម្បីបំបត្តិការរើសអើងនៅក្នុងនោះគឺធ្វើការជាមួយបរិសុទ្ធឲ្យបានច្រើនដើម្បីកុំឲ្យស្ត្រីជួបមកពីឆ្ងាយពីផ្ទះពីអីហើយជួបពីបាក់ទៅលើការមើលងាយទៅលើគាត់ទៅមើលងាយទៅលើផ្លូវភេទរបស់គាត់អីជាដើមគឺអាហ្នឹងគឺជួបប្រទេសច្រើនណាស់ដែលធ្វើឲ្យមាតាបិតាឬក៏កូនស្រីហ្នឹងមិនស្ូវមានមកទីក្រុងចំពោះបញ្ហានេះលោកជិនម៉ាលីតបានគូបញ្ជាក់ថាកន្លងមកក្រសួងយុតិធម៌ក៏តែងតែបានស្បស្ស្រាយជំរុញលើកទឹកចិត្តឲ្យស្ត្រីចូលរួមក្នុងវិស័យយុតិធម៌នេះជាបន្តបន្តផងដែរបាទតាមលោកជិនម៉ាលីននៅពេលនេះមាននិស្សិតស្រីជាច្រើនអ្នកបានចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងវិស័យយុតិធម៌នេះទីទៅគឺតាមរយៈការផ្សព្វផ្សាយពីវិជ្ជាជីវៈវិជ្ជាច្បាប់និងយុតិធម៌របស់យើងដែលយើងធ្វើជាមួយនឹងបងប្អូនជានិស្សិតនៅតាមសាកលវិទ្យាល័យហ្នឹងដើម្បីឲ្យគាត់យល់ថាតើវិស័យយុតិធម៌ហ្នឹងមានស្អីខ្លះវិជ្ជាជីវៈដែលគាត់អាចធ្វើបាននៅក្នុងវិស័យយុតិធម៌ហ្នឹងហើយវាមានអត្ថប្រយោជន៍សម្រាប់គាត់វាមិនហើយវាអត្ថប្រយោជន៍សម្រាប់សង្គមជាតិតាមមូលវាមិនហើយយើងតែងតែលើកទឹកចិត្តឲ្យបងប្អូនស្រីយើងចូលរួមក្នុងវិស័យនេះឲ្យបានច្រើនណាជាទូទៅបើយើងមានស្រីច្រើនវាហាក់ដូចជាមានការថាសមាជិកនិងជាតំណាងពីព្រោះគាត់ទូនទីក្នុងការផ្តល់សេវាណាអញ្ចឹងទេគណៈផ្តល់សេវាអាចស្រីនេះគាត់យល់ពីថាស្រីជាងបរិសុទ្ធអញ្ចឹងទេបើវាមានសមាជិកនោះការផ្តល់សេវានិងជាតំណាងហ្នឹងក៏វាមានគិតប្រសើរជាងនេះដែរក៏តែតាមរយៈសិក្ខាសាលាសពស្ងាយរបស់យើងនៅពេលកន្លងមកតាមជាមួយបងប្អូននិស្សិតនៅតាមសាកលវិទ្យាល័យនេះយើងឃើញថាចំនួននិស្សិតនៅតាមសាកលវិទ្យាល័យដែលជាស្រីមានការកើនឡើងហើយចំនួននិស្សិតជាស្រីចាប់អរំនៅក្នុងវិស័យយុតិធម៌នេះក៏មានការកើនឡើងដែរបាទអំពីសីសូមបន្តដំណើរកំសាន្តជាមួយកញ្ញាអាដានៅក្នុងសួនឧស្សាហកម្មដ៏ធំនិងពិសេសបំផុតក្នុងទីក្រុងប៉ារីគឺឧស្សាហកម្មពុតឈូមុងនៅក្នុងទីក្រុងប៉ារីមានសួនច្បារសាធារណៈនិងសួនឧស្សាហកម្មធំៗជាច្រើនដែលប្រកបដោយវាលស្មៅមានផ្កាចម្រុះពណ៌ទៅតាមរដូវកាលនិងដើមឈើត្រឈឹងត្រឈៃមនុស្សម្នាមិនថាចាស់ឬក្មេងតែនាំគ្នាមកដើរលំហែលេងមានអ្នកខ្លះមករត់ហាត់ប្រាណអ្នកខ្លះមកអង្គុយអានសៀវភៅហើយអ្នកខ្លះមកជាក្រុមជាមួយមិត្តភ័ក្តិយកចំណេះចំណុកមកបរិភោគជុំគ្នាក៏មានផងដែរដូច្នេះសូមរីករាយតាមដានស្ដាប់ជាមួយមុំពិសីដើម្បីស្វែងយល់ពីបច្ចីភាសាបារាំងមួយចំនួននិងជ្រៀតឱកាសយល់ដឹងពីទីក្រុងប៉ារីឲ្យបានកាន់តែច្រើនផងដែរBonjour, je m'appelle Ada, je suis russe, je viens de Moscou. Je me promène beaucoup dans ce parc du Butte-Chaumont que j'adore. Et je voudrais savoir l'histoire de ce parc, je voudrais savoir les lieux insolites qu'il faut absolument visiter. Je me disais que je suis venu à la maison de Ada, dans le monde de l'Ontario, dans le monde de Butte-Chaumont. Pour que nous avons eu l'air de l'Ontario, Claude Gouanier, dans le monde de l'Ontario. គាត់នឹងជួយរៀបរាប់ប្រាប់យើងអំពីប្រវត្តិខ្លះៗរបស់សូមីស៊ីមួយនេះ
Donc là, ce que je vous propose, c'est d'utiliser le chemin là, qui va monter petit à petit jusqu'au-dessus de la grotte et qui permet d'atteindre l'île en passant sur le pont voûté. Pour y aller depuis Grand Claude, elle est venue là de l'Érung Phnom, au-dessus de la grotte. Bon, tant mieux, j'ai une chance bien le pont d'amener à la place à toi dans le Ada, dis-moi, est-ce qu'à Moscou, vous avez ce genre de passe? Je crois que non. À Moscou, c'est comme le bois de Boulogne. Ou bien, c'est comme un jardin du Luxembourg qui est beaucoup plus classique. Mais pas ce parc-ci, parce que c'est un parc vraiment très spécial, très spécifique. Ada, prapthane, kron Moscou, wat min sou nu tsien de biernité. Chikam pet men haoy, soun bap ni min nete ti nite, lou bi ki sou nu tsien de ban sang sang tam bap romantik ro biet barang. Puis les personnes qui promènent leurs chiens aussi. Comme c'est un des parcs qui est autorisé aux chiens, donc il y a beaucoup de personnes qui viennent promener leurs chiens dans le parc. Quand on fait le petit train, c'est bon, il y a des mohats pram, les écoliers, les mohats et là, on a des mohats et là, on a des mohats et là, en toute saison, on voit nos habitués, les retraités qui viennent prendre l'air dans la journée. Avec les aires de jeu, bon, c'est les parents et les nourrices avec les enfants qui viennent dans les aires de jeu sur le parc. Et puis, bon, l'été, il y a énormément de touristes, mais dès les premiers rayons de soleil, oui, il y a tous les gens qui viennent pique-niquer sur les pousses. Passer la soirée sur le parc. Dans le pays, c'est bon, mais nous, tcha-tcha, des gens qui vont les retraités, les mères qu'on a qui, les nourrices, les noms qui m'aiment, les nourrices. Dans le pays, les tcha-tcha, mais nous, qui m'ont fait pique-niquer, crom-crom, qui m'ont fait crom-crom, ça, le bâché. Et aussi, c'est un parc vraiment très musical, très romantique. Et je peux imaginer, par exemple, dans ma tête, la musique romantique correspond vraiment à ce type de paysage. Tu jouerais quoi, par exemple, ici? Moi, je jouerais, par exemple, quelques pièces de Liszt, peut-être, de Chopin. អណ្ដាប្រាប់ថាបើសិនជាគាត់បានលេងព្យ៉ាណូនៅទីនេះបានគាត់នឹងលេងតាមបទនិពន្ធរបស់ឈូប៉ាងនិងលីសទោះថាទំនុកបែបបទយុហៈសំទៅតាមពីពិភពរ៉ូម៉ង់ទិករបស់ស៊ុនឈៀននេះណា Je suis contente de pouvoir vous avoir permis de découvrir ce parc et vous qui l'avez déjà. Au revoir. Au revoir. Au revoir. ជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់សំខាន់ឡើងវិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបនៅព្រឹកថ្ងៃសៅរ៍នេះបានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដោយបង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតជាង 4,880,000 សំឡេងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះទូលេខនេះគឺមានចំនួនច្រើនជាងលទ្ធផលក្រៅផ្លូវការដែលប្រកាសឡើងដោយបកកណ្ដាលអំណាចដែលថាមានសម្លេងឆ្នោតជាង 4,870,000 សម្លេងតកតងនឹងការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅថ្ងៃនេះដែរលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ពង្រឹងសន្តិសុខនិងសម្ដាប់ធ្នាប់ឲ្យបានល្អប្រសើរលោកឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងថាស្ថានភាពសន្តិសុខនៅថ្ងៃប្រកាសលទ្ធផលបណ្ដោះអាសន្ននេះមានភាពស្ងប់ស្ងាត់ជាធម្មតាមិនមានអ្វីគួរឲ្យកត់សម្គាល់ឡើយគណៈបកផ្នែកជប់ក្រកាលពីថ្ងៃសំមិញបានធ្វើសន្និសីទសារព័ត៌មានប្រកាសថាខ្លួនមិនទទួលស្គាល់លទ្ធផលបោះឆ្នោតជាតិអាណត្តិទី6និងស្នើឲ្យមានការបោះឆ្នោតឡើងវិញប្រធានគណៈបកផ្នែកជប់ក្រលោកក្រវ៉ាញ់ដារ៉នបានប្រកាសតាមរយៈបណ្ដាញអ៊ីនធឺណិតពីសហរដ្ឋអាមេរិកមកថាគណៈបកលោកមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាកន្លងទៅទីមិនទទួលស្គាល់ដោយសារមិនមានភាពប្រក្រតីនិងដំណាភាពគួរជំរាបជូនថាគណៈបកផ្នែកជប់ក្រជាគណៈបកទី3ហើយដែលបានប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងសូមឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបករស្មីកាមេរ៉ាតាមគម្រោងក្រមប្រសាធម្មនុញ្ញនិងបកសវនាការជំនុំជម្រះលើសំណុំរឿងពលរដ្ឋ3នាក់រស់នៅក្នុងខេត្តបាត់ដំបងតាក់ទងយុទ្ធនាការមរៀមដៃស្អាតនៅថ្ងៃទី15ខែសីហាការជំនុំជម្រះធ្វើឡើងបន្ទាប់ពីក្រមប្រសាជំនុំជម្រះរបស់កោជបកាលពីថ្ងៃពុធទី8សីហាសម្រាប់លើកលែងការចោទប្រកាន់លើសកម្មជនបកប្រឆាំង2នាក់ក្នុងចំណោម5នាក់ដែលតម្រូវឲ្យបង់ថ្លៃផាកពិន័យក្នុងម្នាក់10រៀលទៀតតាក់ទងយុទ្ធនាការមរៀមដៃស្អាតងាកចេញពីការបោះឆ្នោតយើងមកចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងបញ្ហាអាកាសធាតុវិញរដ្ឋបាលខេត្តក្រចេះបានជួបដំណឹងពីការផ្អាកចរាចរណ៍បណ្ដោះអាសន្ន
សម្រាប់រថយន្តធនធំផ្ទុកទំនិញលើសពី10តោនដែលធ្វើដំណើរឆ្លងកាត់តាមកំណត់ផ្លូវជាតិលេខ73ស្រុកឆ្លងខេត្តក្រចេះក្នុងអំឡុងពេលទឹកជំនន់ចាប់ពីថ្ងៃនេះតទៅនេះបើតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តក្រចេះចុះថ្ងៃទី11ខែសីហានេះរដ្ឋបាលខេត្តក្រចេះបានបញ្ជាក់ថាដោយសារកម្ពស់ទឹកទន្លេមេគង្គបានជន់ឡើងខ្ពស់ជាបន្តបន្ទាប់ឈានដល់កម្រិតប្រកាសអាសន្ននិងផ្លូវជាតិលេខ73ឆ្លងក្រចេះស្ថានភាពទឹកជំនន់បានឡើងព្រាបទ្រង់ផ្លូវអាចបណ្ដាលឲ្យស្រុតផ្លូវស្រុតចិញ្ចាមក្បាលស្ពាននិងលូទៅតាំងផ្លូវដូច្នេះរថយន្តធំធំទាំងអស់ត្រូវផ្អាកធ្វើចរាចរឆ្លងកាត់ជាបណ្ដោះអាសន្នលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈ